ស្វាគមន៍មកកាន់វីដេអូផាត់មុខរបស់នាងខ្ញុំហើយវីដេអូនេះដែរគឺយើងផាត់មុខបែបស៊ីមផលហើយសង្ឃឹមថាអ្នកទាំងអស់គ្នាជាគេទស្សនាទាំងអស់គ្នាធ្វើប្អូនក៏យើងធ្វើការលាបហ្វូនដេសិនហើយខ្ញុំប្លែនវាជាមួយនឹងបងស៊ីស៊ីគ្រីមប៉ុន្តែវាប្លែនចូលម៉ាត់ល្អចឹងទៅក៏ខ្ញុំប្រើវា បន្តមកទៀតគឺយើងធ្វើការលាបខនសីឡាទៅលើផ្នែកដែលអង្កត់នៅលើមុខយើងណាកន្លែងណាដែលពណ៌ស្មៅអីចឹងយើងលាបទៅដើម្បីវាពណ៌ស្មៅគ្នានៅលើមុខហើយកន្លែងនេះគឺពិសេសមែនតើចាគឺយើងត្រូវការតិចតិចបន្តឲ្យយើងវាថាយើង ផាត់ផាត់ផាត់លើនឹងតិចតិចតិចឲ្យសែលដៃខ្លាំងមែនតើណាដើម្បីបិទបាំងកន្លែងស្នាមមុនរបស់ខ្ញុំមានអ្នកទាំងអស់គ្នាឃើញហើយចាអានេះគឺខ្ញុំផាត់ម្សៅហុយដើម្បីឲ្យម្សៅទំនប់ខ្ញុំជាប់នៅលើមុខបានល្អយូរល្អហើយបន្តមកទៀតគឺយើងធ្វើការកូនចាមចាមគឺវិធីកូនចាមផុសខ្ញុំ ចាឥឡូវនេះគឺយើងដល់វគ្គគូខ្ទង់ច្រមុះគឺយើងគ្រាន់តែយកពណ៌រៀងអង្កត់ចេញមកដាក់សងខាងខ្ទង់ច្រមុះយើងកន្លែងសងខាងហ្នឹងទៅគឺយើងឃើញស្រួចឡើងមកហើយចាហើយហ្នឹងឯងហ្នឹងវិធីគូខ្ទង់ច្រមុះផងខ្ញុំហើយឥឡូវនេះគឺយើងផាត់ពណ៌ឲ្យក្រហមគឺយើងផាត់ជាលក្ខណៈថាវារៀងម្សៅតែដូចស្រៀងម្សៅទំនោរពណ៌កាឈូកបន្តមកខ្ញុំដាក់ជាម្សៅម្ដងទៀតពីលើហ្នឹងដើម្បីឲ្យ ឲ្យយើងជាប់ថ្ពាល់ពណ៌កាឈូកបានយូរហើយខ្ញុំយកលាបផាត់ផាត់ពីលើម្សៅហុយមុននឹងឲ្យអស់ឲ្យម៉ត់ចូលមកអស់លាយទៅឃើញថ្ងាស់មុខក្រហមក្រហមទាំងអស់ហ្មងចាហើយនេះគឺយើងផាត់តបផាត់ផ្នែកគឺយើងផាត់ផ្នែកចាហើយនឹងវិធីគូគឺខ្ញុំគូ eyeliner ផ្នែកទួចចឹងគឺខ្ញុំគូតកតុយបន្តិចដើម្បីវាឃើញដូច ផ្នែកយើងវែងហើយធំអញ្ចឹងរបៀបថាឃើញផ្នែកធំបែបធម្មជាតិអញ្ចឹងផ្នែកយើងទួចយើងគូខ្សែនឹងធំពេកអត់សមទេនេះគឺខ្ញុំដាក់ពណ៌ភ្លឺផ្លេកភ្លឺផ្លេក highlight នៅមុខផ្នែកពីរដើម្បីឃើញផ្នែករាងធំធំហើយនេះគឺវិធីលាបក្រែមគឺខ្ញុំលាប 3 ពណ៌ ពណ៌ត្បូងគេលាបពណ៌រាងសែលហើយបន្តមកខ្ញុំគ្រាន់តែដាក់នីសាសាឃើញរាងសាសាបែបផ្កាឈូកសាសាហើយម្ដងទៀតបានខ្ញុំដាក់ជាលក្ខណៈ tint ពីលើនឹងឲ្យវាជាលក្ខណៈថាឃើញរាងពណ៌ដិតយ៉ហ្មងអាហ្នឹងគឺជាវិធីលាបក្រែមផងខ្ញុំ ថាឥឡូវនេះការផាត់មុខគឺចប់សព្វគ្រប់អស់ហើយចាអរគុណដែលបានតាមដានទស្សនាវីដេអូនេះបាយបាយអ្នកទាំងអស់គ្នា